ក្តីសង្ឃឹមលទ្ធផលការឈឺចាប់កើតចេញពីការប្រកួតប្រជែងដើម្បីកីឡាដើម្បីប្រទេសជាតិជាអនុស្សាវរីយ៍ពិភពលោកនឹងចងចាំជើងឯកបាល់ទាត់ពិភពលោក CBS ទទួលសិទ្ធិផ្តាច់មុខផ្សាយបន្តផ្ទាល់ FIFA World Cup 2018នាំមកជូនលោកអ្នកដោយបឹងខ្មែរខេរ៉ុកផលិតផលខ្មែរធន់រឹងមាំសន្សំសំចៃមានអារម្មណ៍រមួរកាត់បន្ថយជាតិប្រេងខ្ញុំគ្មានអ្វីត្រូវលាក់បាំង